Morgan and Mason ជាជំរិតដ៏ល្អសម្រាប់លោកអ្នកសែនត្រជាក់បងកេងណាត់អូនតើពេលនេះស្ងួនអូននៅទីណាធ្លាប់តែកេងប្រឡែងជាមួយនឹងជីវ៉ាពេលនេះបាត់អូនទៅណាគ្មានដល់នឹងអូក្លិនទឹកអប់តែជាប់នឹងខ្នាបាត់ស្រស់ត្រានត្រើភួយនឹងខ្លើយហើយមិនលឺអូនចាក់ចោលផងទាំងមិនបានត្រៀមខ្លួនឈឺស្រែកជុំក៏អូនមិនលឺអបអងពីក្រៅខ្នងគឺគ្មានទៀតឡើយលើដែលធ្លាប់ដោយចំនោះខ្នើយគឺគ្មានទៀតទេសល់តែរូបធំបងនឹងស្រស់មាសមេមានសង្ឃឹមទៀតទេថាជួបអូនម្ដងទីអោសង្សារបងអើយចិត្តដាច់ម្លាថ្លៃរលយប់ថ្ងៃមកស្រមៃឃើញតែស្ងួនបើសិនជាអើបងចង់ក្បែរនឹងនោះមើលថែរូបអូនពេញមួយជីវិតបងចង់ក្បែរនឹងនោះ
ើថែរូបអូនពេញមួយជីវិតនេះ